គឺខ្ញុំដាក់ចំណងជើងថាប្រតិភូកម្ពុជាក្បត់អនុសាសន៍សម្ដេចតេជោអឺយោងតាម Fresh News យើងបានឃើញកូនសុកអានសុកពុទ្ធិវុឌ្ឍបើនិយាយទៅនៅក្នុងគណៈបកប្រជាជនគឺខ្សែស្រឡាយទាំងអស់បាទអញ្ចឹងបានវាអត់អភិវឌ្ឍអីកើតទេអភិវឌ្ឍវាបានសម្រាប់មនុស្ស2 3នាក់ពីព្រោះវាចំណេញទៅលើខ្សែស្រឡាយមនុស្ស2 3នាក់បានសម្ដែងនៅយោងតាម Fresh News ហ្នឹងគឺថាប្រតិភូកម្ពុជាដែលដឹកនាំដោយកូនអាដាមសុកអានណាសុកពុទ្ធិវុឌ្ឍនឹងដឹកនាំប្រតិភូទៅប្រ៊ុចសែលដើម្បីតវ៉ារឿងរົບក្រមដកការអនុគ្រោះពន្ធចេញពីកម្ពុជាចំណុចនេះទង្វើរបស់គាត់គឺក្បត់ទៅនឹងអនុសាសន៍ដ៏ខ្ពង់ខ្ពស់ប្រកបដោយគតិបណ្ឌិតរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនហេតុអីបានថាដូច្នោះសម្ដេចបានពោលពាក្យហើយថាអ្នកណាចង់ដាក់ទណ្ឌកម្មអីដាក់ទៅអត់ខ្វល់ចំណុចទី1ចំណុចទី2បើអាមេរិកចង់បង្កកទ្រព្យសម្បត្តិឬដាក់ទណ្ឌកម្មអញ្ជើញដាក់ស្អែកទៅចំណុចទី2ចំណុចទី3ហ៊ុនសែនថាស្វាគមន៍រាល់ទណ្ឌកម្មបើឲ្យបង់ពុនបង់ពុនចុះហេតុអីបានជាប្រតិភូមែនទេរបស់រដ្ឋាភិបាលប្រតិភូរដ្ឋាភិបាលកម្ពុជាដែលដឹកនាំដោយសុកពញវុឌ្ឍនឹងទៅធ្វើរឿងដែលផ្ទុយអំពីគោលជំហរនិងគោលនយោបាយរបស់ហ៊ុនសែនមកដល់ចំណុចនេះប្រិយមិត្តអាចឆ្លើយបានបើអ្វីដែលហ៊ុនសែននិយាយនឹងគឺបោកហ៊ុនសែនដូចតែខ្ញុំធ្លាប់លើកច្រើនដងហើយថាដូចជាអ្នកដែលកើតអេតប្រើថ្នាំឲ្យមុខស្រស់ទេពាក្យសម្ដីហ៊ុនសែនបោកទាំងអស់តាមពិតដេកមិនលក់ទាំងយប់ទាំងថ្ងៃបើសិនជាហ៊ុនសែនពិតជាពិតថ្លែងពិតដូចជាការនិយាយរបស់គាត់មែនគាត់មិនមែនទៅឲ្យប្រតិភូទៅតវ៉ាអាការតវ៉ានឹងគឺស្រាត់ខោហ៊ុនសែនតាហ៊ុនសែនខ្លួនឯងអ្នកនិយាយចំណុចហ្នឹងចំណុចទី3ចំណុចទី4ថ្មីថ្មីនេះហ៊ុនសែននិយាយគ្រប់ម៉ាត់នៅជប៉ុនក៏និយាយនៅប្រ៊ុចសែលក៏និយាយហើយ2ថ្ងៃមុននេះទៅជួបជាមួយក្រុមយុវជនរបស់ហ៊ុនម៉ាណិតហ៊ុនម៉ាណីក៏និយាយដែរកុំយកសន្តិភាពទៅដោះដូរជាមួយនឹងជំនួយចប់ហើយអានេះសម្ដេចប្រកាសហើយគណៈបកប្រជាជនកម្ពុជាមិនអាចក្បត់សម្ដេចបានទេសម្ដេចថាកុំយកកិត្តិយសកុំយកសន្តិភាពទៅដោះដូរនឹងជំនួយអ្នកណាដែលយកសន្តិភាពទៅដោះដូរជាមួយនឹងជំនួយបរទេសគឺបំរើបរទេសក្បត់ជាតិដូច្នេះសុកបញ្ញវុឌ្ឍគឺជាជនក្បត់ជាតិប្រឆាំងទៅនឹងអនុសាសន៍របស់ហ៊ុនសែនហើយជាជនដែលអោនក្បាលជាមួយនឹងបរទេសដើម្បីដោះដូរយកជំនួយសុកបញ្ញវុឌ្ឍកំពុងតែយកសន្តិភាពប្រទេសកម្ពុជាមួយតែមូលទៅជន់ឈ្លីតាមរយៈអោនក្បាលជាមួយនឹងសហភាពអឺរ៉ុបសុំកុំឲ្យគេដកការអនុគ្រោះពន្ធអានឹងអ្វីឥឡូវមានអីខុស
លោកហ៊ុនសែនគាត់ថាអញ្ចឹងរហូតហ្នឹងរឿងជំនួយប្រិយមិត្តដោយសារតែនយោបាយស្អប់សង្គមស៊ីវិលដោយសារតែសង្គមស៊ីវិលធ្វើការអព្យាក្រឹតហ៊ុនសែនអត់ចូលចិត្តអ្នកអព្យាក្រឹតទេបាទនេះ TikTok គណៈបក TikTok ទេបាទលៀបពណ៌សំឡេងផ្សេងទេហ៊ុនសែន TikTok ទេឃើញហ៊ុនសែននិយាយហ្នឹងណាសំឡេងកុមារទេមិនសំឡេងហ៊ុនសែនទេតាមពិតដេកកុសខ្យល់កុសខ្យល់ដេកមិនលក់ទាំងយប់ទាំងថ្ងៃឥឡូវប្រិយមិត្តរឿងជំនួយនេះដោយសារតែសង្គមស៊ីវិលអព្យាក្រឹតឯករាជ្យមិនបំរើគណៈបកប្រជាជនគណៈបកប្រជាជនគេចូលចិត្តអង្គការដោយបោះហ៊ុនម៉ាណិតចឹងដូចហត់បោះហ៊ុនម៉ានីចឹងជាសមាជិកជាសមាជិករដ្ឋាភិបាលតំណាងរាជកូនចៅគណៈបកប្រជាជនគេធ្វើអង្គការគេដែរអង្គការក្បាល2សហភាពសហព័ន្ធយុវជនកម្ពុជានឹងទៅគ្រប់គ្រងថ្វាយបង្គំហ៊ុនសែនអានឹងបានគេថាឯករាជ្យដល់តែអង្គការឯករាជ្យពិតប្រកបណាទីប្រវត្តិមុខស្រស់អានឹងហ៊ុនសែនចង់កំចាត់ហើយអញ្ចឹងហើយបានជាណាមុនពេលបោះឆ្នោតបង្ក្រាបអង្គការសង្គមស៊ីវិលសហជីពសមាគមហើយឥឡូវដើម្បីទិញពេលវេលាថ្នាក់ថ្នមសហគមន៍អន្តរជាតិដោះដូរយកភាពស្របច្បាប់យកការទទួលស្គាល់គឺសរខេងធ្វើជាលួងលោមពធូអានឹងនេះគណៈបកប្រជាជនហ៊ុនសែននឹងសរខេងបងប្អូនណាមិនមែនគោរពសិទ្ធិមនុស្សទេមិនមែនអនុញ្ញាតគោរពអង្គការសង្គមស៊ីវិលទេមិនមែនអង្គការក្រៅរដ្ឋាភិបាលមិនមែនសមាគមមិនមែនសហជីពមិនមែន NGO ទេមិនមែនគាត់គោរពគាត់ធ្វើឲ្យវាធូរទេគឺគ្រាន់តែបធូរខ្សែខ្សែជាប់កកតែប៉ុណ្ណោះបើថ្ងៃណាហ៊ុនសែននឹងសខេងណែនេះចង់រឹករឹកក្រែកវិញបានទេអត់បងប្អូនមែនទេដំណាក់កាលនេះគឺរួមគ្នាជាមួយគណៈបក្សសង្គ្រោះជាតិនៅក្រៅប្រទេសដើម្បីរឹតបន្តឹងកាន់តែខ្លាំងមែនទេបើកាលណាគូប្រកួតចង់បន្ធូរយើងត្រូវតែបន្តឹងយើងត្រូវតែចងពីព្រោះឥឡូវអាការដែលហ៊ុនសែនចងនឹងវាចងកខ្លួនឯងវាចងកខ្លួនឯងអញ្ចឹងហ៊ុនសែនត្រូវទៅបន្ធូរកម្មសខាត្រូវទៅបន្ធូរសង្គមស៊ីវិលត្រូវទៅបន្ធូរអ្នកទោសមួយចំនួនត្រូវទៅបន្ធូរសហជីពអញ្ចឹងយើងត្រូវទាញឲ្យវាតឹងមកវិញព្រោះអានឹងវាអាការចងគេហៅខ្មែរហ្នឹងហៅថាកបិតចិត្តដងឯងមិននេះចន្ទរធីមកអាចន្ទរធីមកអានឹងគេហៅថាកបិតចិត្តដងឯងអាតំបងវាចិត្តគេមានចិត្តគេចិញ្ចឹមឥឡូវនឹងវាផ្លែវាទៅចិត្តដងខ្លួនឯងចិញ្ចឹមហើយយើងមិនត្រូវធូរឯងយើងមិនត្រូវទៅធ្វើនឹងដើម្បីថាធ្វើអញ្ចឹងទៅដើម្បីឲ្យគេដោះលែងកម្មសាបាច់ទេណាយើងកុំថ្វាយបង្គំកុំដោះដូរដើម្បីការដោះលែងបើលោកប្រធានកម្មសាគាត់ចង់មានសេរីភាពណាគាត់ក្បត់សំរងស៊ីស្អែកមានសេរីភាពស្អែកអត់ប្របាកឯងនិយាយឲ្យខ្លីតែប៉ុណ្ណេះអញ្ចឹងអាចំណឹកបោកទៀងមកវិញកន្លែងនេះបាននៅវ៉ានីគិនរដ្ឋាភិបាលបាទប្រិយមិត្តសុំទោសដាច់អ៊ីនធឺណិតបន្តិចប្រឆោតទេដាច់ប្រឆោតទេបាទមកវិញដល់តែពេលស្អប់ NGO ពេកអើយតែអ្នកណាធ្វើការ NGO ថាជាឈាមបំរើបរទេសថាលុកក្បាលឲ្យបរទេសបងប្អូនចាំណាប៉ុន្តែកុំភ្លេចប្រទេសកម្ពុជារស់ដោយសារអីប្រទេសកម្ពុជាមិនមែនរស់ដោយសារកសិកម្មមិនមែនរស់ដោយសារពាណិជ្ជកម្មមិនមែនរស់ដោយសារវិទ្យាសាស្ត្រមិនមែនរស់ដោយសារឧស្សាហកម្មទេប្រទេសកម្ពុជារស់
ដោយសារមួយផ្នែកធំជំនួយបរទេសយើងដករោងចក្រយើងដកវិស័យទេសចរភាសាអង្គរវត្តយើងដកការនាំស្រូវចិននឹងវាតិចតួចអញ្ចឹងរដ្ឋាភិបាលបច្ចុប្បន្ននឹងរស់ដោយសារតែជំនួយបរទេសមានន័យថាម៉េចបើសិនជាអ្នកទទួលជំនួយបរទេសដោយអង្គការសង្គមស៊ីវិលលីកាដូអាត6អីផ្សេងផ្សេងហ្នឹងណាគឺជាអ្នកបម្រើលោកក្បាលឯបរទេសរដ្ឋាភិបាលហ្នឹងហើយលោកក្បាលឯបរទេសបើប្រៀបធៀបលុយដែលបរទេសពិភពលោកជួយទៅអង្គការសង្គមស៊ីវិលហ្នឹងណាมันបាន 10% ដែលលុយប្រជាជនជួយទៅរដ្ឋាភិបាលផងអន្តរជាតិសហគមន៍អន្តរជាតិបរទេសជួយទៅរដ្ឋាភិបាលម្ដងសិតតែពាន់លានសិតតែរយលានណាសិតតែពាន់លានសិតតែរយលានអង្គការសង្គមស៊ីវិលមួយឆ្នាំមួយឆ្នាំគម្រោងมันបាន $10,000ផងហ្នឹងឥឡូវយើងមើលអង្គការសង្គមស៊ីវិលមួយធ្វើគម្រោងមួយឆ្នាំមានអង្គការខ្លះមួយឆ្នាំចាយលុយអង្គការក្រៅរដ្ឋាភិបាលមួយអស់$40,000តើថា $50,000តើមានបុគ្គលិកប្រមាណបាទបុគ្គលិកទីអរគេនឹងបុគ្គលិក10នាក់អង្គការសង្គមស៊ីវិលហ្នឹងរួចពីហ្នឹងគេប្រើបុគ្គលិកស្ម័គ្រចិត្តបុគ្គលិកពេញសិទ្ធិ10នាក់ហើយម្នាក់ហ្នឹងប្រាក់ខែគេគិតមកជុំទៅថាយើងថាតែ500ទៅចុះអញ្ចឹង10នាក់វា5,000មួយឆ្នាំចាយអស់50,000គេថា100,000ទៅចុះយើងថាមួយឆ្នាំចាយអស់100,000ទៅចុះទៅលើសម្ភារៈផ្សេងផ្សេងសម្រាប់អង្គការសង្គមស៊ីវិលមួយប៉ុន្តែឥឡូវយើងមើលនៅក្នុងរដ្ឋាភិបាលនេះដែលបរទេសជួយទៅរដ្ឋាភិបាលមួយឆ្នាំប្រមាណអង្គការសង្គមស៊ីវិលបើអង្គការសង្គមស៊ីវិលហ្នឹងណែចាយលុយប៉ុណ្ណឹងចាយលុយបរទេសជំនួយបរទេសវាទៅជាលក់ក្បាលវាទៅជាអូនក្បាលវាទៅជាបម្រើបរទេសហើយចុះគណៈបកប្រជាជនរដ្ឋាភិបាលហ្នឹងវាមិនទៅជាអូនក្បាលដាក់បរទេសហ៎ឥឡូវបងប្អូនគិតមើលណែនេះតើជំនួយអន្តរជាតិជួយទៅសង្គមស៊ីវិលច្រើនជាងឬក៏ជួយទៅរដ្ឋាភិបាលច្រើនជាងជួយទៅរដ្ឋាភិបាលច្រើនជាងអញ្ចឹងនិយាយផ្លិចមើលបងប្អូនយើងមួយចំនួនគឺចាញ់បោកគណៈបកប្រជាជនកម្ពុជាចាញ់បោកគណៈបកប្រជាជនកម្ពុជាគាត់ផ្លិចគិតគាត់យកអង្គការសង្គមស៊ីវិលអង្គការសិទ្ធិមនុស្សនឹងធ្វើជាសត្រូវដល់តែពេលចុងទៅគាត់ផ្លិចគិតដល់តែពេលគាត់ផ្លិចគិតអានឹងគាត់ផ្លិចគិតថាអ្នកដែលលក់ក្បាលឲ្យបរទេសអ្នកដែលស៊ីជំនួយបរទេសធំគឺរដ្ឋាភិបាលបាទឥឡូវនេះគឺយើងនៃកំសត់បាទនៃកំសត់និងនៃប្រិយមិត្តដទៃទៀតគឺយើងឈានចូលទៅដល់របៀបវរៈទី3គឺសំណួរចម្លើយនឹងបញ្ហាផ្សេងផ្សេងបាទអំបញ្ញមិញនេះគឺយើងត្រឡប់មកក្រោយវិញបាទរំពេនិងសវ័តស៊ីបងពុពេកបាទពុពេកគាត់ទៅណាហើយពុពេកគាត់តវ៉ារឿងនិយាយខុសបាទគាត់ចង់រឿងពាក់ព័ន្ធទៅលខោនខោលលីងគឺគេដាក់ចូលទៅក្នុងបញ្ជីបេតិកភណ្ឌពិភពលោកគឺសម្រាប់តែលខោនខោលវត្តបាទវត្តស្អីនេះខ្ញុំចាំអត់បានទេអាហ្នឹងប៉ុន្តែខ្ញុំនិយាយមិនអស់ដោយសារតែវាមិនមែនជាប្រធានបទវាគឺជាគ្រឿងខ្លែងខ្ញុំគ្រាន់តែទោះយ៉ាងណាក៏ដោយគឺយើងចូលរួមអបអរសាទរឯចំណែកនៃប្រទេសថៃដែលគេថាបានចុះបញ្ជីលខោនខោលនឹងរួចទៅហើយអានឹងគឺជាព័ត៌មានមួយយើងដឹងគ្រប់គ្នាបាទយើងដឹងគ្រប់គ្នាប៉ុន្តែគ្រាន់តែយើងចង់បញ្ជាក់ថាមូលដ្ឋានគ្រឹះដែលគេចុះបញ្ជីបេតិកភណ្ឌលខោនខោលទៅក្នុងបញ្ជីបេតិកភណ្ឌពិភពលោកនៅវត្តក៏ដោយនៅប្រាសាទណាក៏ដោយគឺដោយយើងផ្អែកលើមូលដ្ឋានដែរបាទប៉ុន្តែទោះជាយ៉ាងណាក៏ដោយប្រិយមិត្ត
ម្នាក់បើសិនជាថៃបានចុះបញ្ជីនឹងរួចទៅហើយមានន័យថាយើងនៅក្រៅថៃទេយើងនៅក្រៅថៃនៅឡើយទេហើយព័ត៌មានដែលគណៈបកប្រជាជនកំពុងតែធ្វើនេះវារឹតតែសបញ្ជាក់ឲ្យឃើញយ៉ាងច្បាស់ថាគណៈបកប្រជាជនកំពុងតែហើមរីកស្រស់ស្រាយហើយចិត្តស្លាប់ហើយម្នាក់ផាត់អីបន្តថាអញ្ចឹងបើសំបីតែរឿងលខោនខោលដែលចំណុចតូចមួយដែលប្រទេសថៃក៏គេបានចុះបញ្ជីមុនទៅហើយនឹងក៏គាត់យកមកធ្វើទៅជារឿងបំផុសបំផុលមួយទូទាំងប្រទេសកម្ពុជាដើម្បីបិទបាំងទៅលើភាពចិត្តដូចរលំតែប៉ុណ្ណោះអញ្ចឹងប្រិយចំណិតដោយសារតែវាមិនមែនជាប្រធានបទទេខ្ញុំគ្រាន់តែចូលរួមមកអសាទរទោះយ៉ាងណាក៏ដោយវាតិចក៏ដោយវាច្រើនក៏ដោយគឺយើងត្រូវចូលរួមមកអសាទរទាំងអស់គ្នាដែរបាទប៉ុន្តែយើងមិនមែនខ្ញុំមិនមែនអបអសាទរចំពោះពេកខិតក្រំប្រឹងប្រែងឬក៏យ៉ាងណារបស់រដ្ឋាភិបាលទេដោយដូចខ្ញុំបានបញ្ជាក់ហើយនឹងគឺដោយសារតែប្រជាជនកម្ពុជាទូទាំងប្រទេសបាទមានតាមរយៈ Facebook នេះគឺចូលរួមទាំងអស់គ្នាដើម្បីលើកស្ទួយវប្បធម៌ប្រពៃណីជាតិនិងមរតកជាតិរបស់យើងរួមសំជាមួយនឹងកេរមរតកកថាប្រវត្តិសាស្ត្រហើយនឹងកថាអានេះផ្ទាំងយ៉ាងល្អិតល្អន់អញ្ចឹងវាមិនមែនជាប្រធានបទទេបាទហើយបើសិនជាមានចំណុចខុសពីឯកសារប្រិយមិត្តគឺប្រិយមិត្តទៅរកស្រាវជ្រាវឯកសារទៅព្រោះខ្ញុំមិនបានលើកយកវាមកធ្វើជាប្រធានបទល្បាតទេគ្រាន់តែជាការក្លែមបាទក្លែមនេះមានន័យថាមុននឹងឈានចូលទៅដល់ប្រធានបទខ្ញុំលើកចំណុចនេះដើម្បីជូនប្រិយមិត្តសម្ដែងមតិរបស់ខ្ញុំទេបាទរឿងយ៉ាងណានឹងគឺទុកឲ្យយើងស្រាវជ្រាវឯកសារដោយលម្អិតទៅចុះបាទចឹងយើងឈានចូលទៅដល់វគ្គសំណួរចម្លើយបាទសួស្ដីបាទអ្នកសកំចាត់ជនក្បត់ជាតិបាទជម្រាបសួរនិងប្រិយមិត្តទីសេងនិងលឹមអ៊ីលៀងមើលសួររលត់ថ្មគ្រប់ត្រពេញទំហឹងបាទចឹងប្រិយមិត្តមានសំណួរសូមមេត្តាលើកសំណួរមកសួយត្រីលោកគ្រូវរៈសែមស្ដាប់លោកគ្រូមិនដែលខានសោះនៅតែភ្លឺទៀតណែវរៈសែមចូលស្ដាប់លោកគ្រូរាល់ថ្ងៃមែនអីខ្ញុំដែរឃើញបាទអ្នកចូលស្ដាប់ហើយនឹងអ្នកចូលជេរក៏គ្នាណាអ្នកចូលស្ដាប់ឮបើអ្នកចូលជេរយើងនិយាយអីក៏ឮដែរគឺឮពីក្នុងខួរក្បាលគេមកវិញគឺគេគ្រាន់តែចង់ជេរតែប៉ុណ្ណោះដោយសារពីធ្នូនាំឲ្យប្រទេសយើងមានសន្តិភាពរហូតដល់សពថ្ងៃសុខជាងជាកម្មករស្រឡាញ់សន្តិភាពបាទអានេះគឺជាទស្សនៈយល់ឃើញធម្មតាគណៈបកប្រជាជនគេតែងតែគ្រប់គ្រងហើយបាទដោយជាគណៈបកប្រជាជនគេថាដោយសារតែពីធ្នូទើបធ្វើឲ្យយើងរស់មកដល់បច្ចុប្បន្នហើយអានឹងយើងថាថ្ងៃណាក៏បានដែរដោយគណៈបកប្រជាជនវាមានបែងចែកជា2ដំណាក់កាល3ដំណាក់កាលដែរដូចជាប៉ុលពតដឹកនាំប្រទេសគេថា25មេសាបាទប៉ុន្តែបើសិនជាសិក្សាប្រវត្តិឲ្យលម្អិតមនុស្សមិនអាចពោលពាក្យយ៉ាងដូចនោះបាននេះប៉ុន្តែបើសិនជាយើងនិយាយទៅតាមនិន្នាការឬក៏និយាយថាតាមគេអានឹងយើងកុំថាឡើយ2ធ្នូ10ធ្នូក៏ដោយ20ធ្នូក៏ដោយអ្នកខ្លះថា23ដុល្លារបាទអ្នកខ្លះគេថាដោយសារតែចាប់ប៉ែនសវណ្ណដាក់គុកប៉ែនសវណ្ណថ្ងៃណាណាបើសិនជា2ធ្នូនឹងវាមានមែនប៉ុន្តែប៉ែនសវណ្ណគាត់នៅតែកាន់អំណាចចាន់ស៊ីក៏នៅតែកាន់អំណាចអានឹងក៏អត់មានដែរបាទហើយអ្នកខ្លះក៏គេនិយាយថា
បើសិនជាអត់មានខ្មែរក្រហមលុននុលដឹកនាំប្រទេសឬក៏បើអត់មានការធ្វើរដ្ឋប្រហារសម្ដេចនៃសម្ដេចសីហនុសម្ដេចតាទេអានឹងក៏បើអត់មានគណៈបកប្រជាជនកម្ពុជាមកមានឱកាសកាន់អំណាចបានដែររឿងថ្ងៃនឹងដែលខ្ញុំសូមឲ្យប្រិយមិត្តបាទនិយាយអំពីប្រវត្តិសាស្ត្រឥឡូវនេះខ្ញុំនឹងនៅពេលចិត្តបាទប្រហែលជាចុងឆ្នាំយ៉ាងនេះពេលចិត្តគណៈបកប្រជាជនកម្ពុជាធ្វើបុណ្យនៃគេហៅថាបុណ្យនេះវាមានឈ្នះឈ្នះនោះខ្ញុំនឹងនិយាយលម្អិតឲ្យខ្ញុំនឹងយកសំណួរនេះទៅស្រាវជ្រាវពាក់ព័ន្ធទៅនឹង2ធ្នូនិង7មករាបាទប៉ុន្តែទោះយ៉ាងណាក៏ដោយខ្ញុំចង់ឲ្យគណៈបកប្រជាជនជាពិសេសបងប្អូនយើងមួយចំនួននឹងគាំទ្រអីគាំទ្រតែអានឹងគោលនយោបាយប៉ុន្តែបើខ្ញុំគាំទ្រគោលនយោបាយបច្ចុប្បន្នឬក៏អ្វីៗដែលយើងត្រូវគិតគឺថ្ងៃនេះនិងថ្ងៃស្អែករឿងថ្ងៃមុនហ្នឹងបាទរឿងថ្ងៃមុនហ្នឹងប្រទេសកម្ពុជាយើងធ្លាប់ជាអាណាចក្រមហានគរយើងធ្លាប់មានកម្ពុជាក្រោមយើងបាត់បង់ដល់វាអត់ទៅដោះស្រាយអីចេញទេបាទអញ្ចឹងបានជាខ្ញុំគ្រាន់តែចង់ឲ្យប្រិយមិត្តនៃគណៈបកជាជនពាក់ព័ន្ធទៅនឹង2ធ្នូហ្នឹងមើលជាប្រវត្តិសាស្ត្របាទប្រសើរជាងមើលខាងនានាការនយោបាយបើមើលជាប្រវត្តិសាស្ត្របើនេះពូពេជ្របាទពូពេជ្រក៏ថាដោយសារតែ23ដុល្លារប៉ុន្តែបើយើងមើលប្រវត្តិសាស្ត្របាទនេះតើនេះកម្លាំងរបស់2ធ្នូហ្នឹងទៅវាយកម្លាំងប៉ុលពតយ៉ាងម៉េចទៅកើតនេះកតាឡូហ្សិកកតាឡូហ្សិកគឺកតាវិទ្យាសាស្ត្របងប្អូនបើសិនជាហ៊ុនសែនហេងសំរិនជាស៊ីមគាត់មានលទ្ធភាពវាយឈ្នះខ្មែរក្រហមគាត់ចាំបាច់បង្កើត2ធ្នូធ្វើអីមិនក៏មិនវាយតែម្ដងទៅចាំបាច់រត់ទៅស្រុកយួនធ្វើអីហើយបើសិនជា2ធ្នូនោះវាយឈ្នះប៉ុលពតចាំបាច់មានវត្តមានកងទ័ពវៀតណាមជាង10ម៉ឺននាក់នៅក្នុងប្រទេសកម្ពុជាធ្វើអីអានឹងកតាប្រវត្តិសាស្ត្រនយោបាយគឺវាខុសពីការមើលឃើញរបស់យើងការមើលឃើញរបស់មនុស្សយើងវាដូចជាជំងឺទេប៉ុន្តែយើងអត់ដឹងថាតើយើងឈឺអីវាមានតែវិជ្ជបណ្ឌិតទើបដឹងថាយើងឈឺអីប្រើថ្នាំអីដូចគ្នាយើងមើលនៅក្នុងនយោបាយវាគ្រាន់តែជាអ្នកជំងឺនយោបាយទេយើងអត់ដឹងថាតើពីធ្នូនឹងវាកើតមកពីអីហើយវាប្រើថ្នាំអីយើងអត់ដឹងទេដើម្បីដឹងបានគឺការសិក្សាស្រាវជ្រាវហើយត្រូវចេះដាក់សំណួរសួរខ្លួនឯងអាការដាក់សំណួរសួរខ្លួនឯងនឹងគឺជាការពិតឧទាហរណ៍ថាដំរីហ្នឹងវាជុលចាញ់មន់យើងត្រូវរកហេតុផលហេតុផលអីបានជាដំរីនឹងវាជុលចាញ់មន់កុំលឺគេថាបើយើងមិនដែលឃើញបើយើងឃើញជាក់ស្ដែងបើយើងឃើញជាក់ស្ដែងយើងនៅថាដំរីជុលចាញ់មន់នោះវាអត់ពិតវាអត់មានការពិតអីដំរីណាវាទៅជុលចាញ់មន់ទេកតាធម្មជាតិកតាវិទ្យាសាស្ត្របងប្អូនដំរីមិនជុលចាញ់មន់ទេណាអញ្ចឹងខ្ញុំដាក់សំណួរឲ្យបងប្អូនឆ្លើយខ្ញុំដាក់សំណួរ2-3សំណួរទៅចុះតើ2ធ្នូរបស់ហ៊ុនសែនហេងសំរិនជាស៊ីមនឹងទៅវាយមិនឈ្នះប៉ុលពតណាពីមានប្រមាណនេះបើសិនជា2ធ្នូរបស់ហ៊ុនសែនទៅវាយឈ្នះប៉ុលពតចាំបាច់អីមានកងទ័ពវៀតណាមជាង10ម៉ឺននាក់នៅក្នុងប្រទេសកម្ពុជាតើការផ្ដួលរំលំរបស់ប៉ុលពតគឺដោយសារតែទ័ព2ធ្នូឬក៏ដោយសារតែកងទ័ពវៀតណាមជាង10ម៉ឺននាក់អានឹងឆ្លោយចំនួននេះអានឹងយើងឆ្លោយមើលមើលចំឡោយចំឆ្លោយទៅចុះគឺវាដោយសារតែកងទ័ពវៀតណាមជាង10ម៉ឺននាក់
អញ្ចឹងយើងដាក់វិញតើកងទ័ពវៀតណាមជាង 100,000 នាក់ស្ដាប់បញ្ជាមេ2ធ្នូហ៎បងវណ្ណរិនឬក៏ស្ដាប់បញ្ជាកងស្ដាប់បញ្ជារដ្ឋាភិបាលវៀតណាមអញ្ចឹងសួរចេះវិញបាទបើកងទ័ពវៀតណាមជាង 100,000 នាក់ស្ដាប់បញ្ជា2ធ្នូហ៊ុនសែនណាហើយចុះចាំបាច់អីបង្កើតរណសេរ2ធ្នូធ្វើអីមិនក៏ពេលដែលខ្មែរក្រហមវាយភ្លាមភ្លាមហ្នឹងហ៊ុនសែនហេងសំរិនជាស៊ីមហ្នឹងទៅបញ្ជាទៅចូលកន្លែងបន្ទាយអគ្គមេបញ្ជាការកងទ័ពវៀតណាមធំហ្នឹងទៅចេញបញ្ជាដកក្រោះមកវាយថ្មងទៅចាំបាច់អីទៅបង្កើត12ធ្នូហ្នឹងឥឡូវយើងសួរមើលតើរដ្ឋាភិបាលកងទ័ពជាង 100,000 ហ្នឹងស្ដាប់បញ្ជាហ៊ុនសែនឬស្ដាប់បញ្ជាយួនវាស្ដាប់បញ្ជាយួនវាមិនដែលកងទ័ពយួនស្ដាប់បញ្ជាហ៊ុនសែនទេហើយចុះហ៊ុនសែនអាយ៉ងហេងសំរិនជាស៊ីមហ៊ុនសែនទាំងអស់ហ្នឹងគឺសុទ្ធតែជាការរៀបចំក្បួនជាលេសដើម្បីវាយហើយជាការរៀបចំរយូនទាំងអស់យួនអ្នកវាយទេហើយគេថាមានរណសេរអញ្ចឹងចុះដើម្បីឲ្យក្រុមនឹងមកដឹកនាំពីព្រោះដូចអាមេរិកចឹងអាមេរិកវាយទៅអ៊ីរ៉ាក់អាមេរិកវាបានរៀបចំរចនាសម្ព័ន្ធរដ្ឋាភិបាលអ៊ីរ៉ាក់បាត់ហើយពេលដែលផ្ដួលសដាមហ៊ូសេនទៅនរណាដែលទៅហើយអ្នកនឹងគេឲ្យឈ្មោះស្អីគេមានគេបង្កើតគេបង្កើតដូចជាសៀមឧទាហរណ៍ថាខ្ញុំពឹងសៀមឲ្យវាយវាមិនមែនថ្មីទេណាខ្ញុំពឹងសៀមឲ្យវាយប្រទេសកម្ពុជាគឺមុននឹងខ្ញុំវាយខ្ញុំបង្កើតក្រុមខ្ញុំបាត់ទៅហើយខ្ញុំបង្កើតក្រុមខ្ញុំប្រមាណអ្នកហ្នឹងប៉ុន្តែសៀមជាអ្នកវាយទេអាហ្នឹងវាអញ្ចឹងព្រោះកតាឡូសិកកតាឡូសិកកតាធម្មជាតិកតាការពិតគឺកងទ័ពវៀតណាមជាអ្នកផ្ដួលរំលំហើយការផ្ដួលរំលំជាគោលនយោបាយបើកងទ័ពវៀតណាមជាអ្នកផ្ដួលរំលំប៉ុលពតការផ្ដួលរំលំប៉ុលពតជាគោលនយោបាយរបស់វៀតណាមវាមិនមែនជាគោលនយោបាយរបស់ហ៊ុនសែនទេហើយហ៊ុនសែនត្រូវបានវៀតណាមប្រើដើម្បីឲ្យកាន់កាប់រដ្ឋាភិបាលបំភាន់ផ្នែកអន្តរជាតិពីព្រោះយួនពេលដែលវាយកាន់កាប់ប្រទេសកម្ពុជាមកมันអាចទៅធ្វើចង្វាយខែផ្ទាល់បានទេมันអាចទៅធ្វើមេដឹកនាំផ្ទាល់មិនកើតអានឹងវាខុសច្បាប់អន្តរជាតិហើយឲ្យខ្មែរទៅធ្វើមេស្រុកចង្វាយខែរដ្ឋមន្ត្រីប៉ុន្តែយួនវាកាន់កាប់អំណាចអានោះគាត់ធ្វើតាមទៅហេតុអីកងទ័ពប្រទេសណាដែលកាន់កងទ័ពអ្នកនឹងឯងកាន់អំណាចលោកឯងមិនទាន់ស្គាល់កងទ័ពសម្ព័ន្ធមិត្តអត់មានសម្ព័ន្ធមិត្តអីទេបាទយូនអត់មានសម្ព័ន្ធមិត្តជាមួយអ្នកណាទេបាទទៅអញ្ចឹងបានថាប្រិយមិត្តបើយើងមិនបានអានប្រវត្តិសាស្ត្រមែនទេ Supreme Sealay បើយើងមិនបានអានប្រវត្តិសាស្ត្រឬក៏មិនបានស្វែងយល់ការពិតទេណាយើងគ្រាន់តែដាក់សំណួរ logic ដាក់សំណួរងាយងាយសួរទៅខ្លួនឯងទៅវាចប់ហើយអញ្ចឹងសរុបសេចក្តីមកវិញតែនេះតើដោយសារអីវាដោយសារតែសង្គ្រាមត្រជាក់វាដោយសារតែចិនកុម្មុយនីសហើយនិងកុម្មុយនីសយួនវាច្បាំងដណ្ដើមឥទ្ធិពលគ្នាមែនទេខ្មែរក្រហមគឺត្រូវគន់កាន់កាប់គ្រប់គ្រងដោយចិនចិនមានជំនាញការនៅក្នុងយោធាខ្មែរក្រហមកាន់យន្តហោះក
ឹងរត់ក្រោះធំធំបាទខ្ញុំនឹងស្រាវជ្រាវឯកសារនឹងយកមកជូនប្រិយមិត្តឲ្យមានចំនួនច្បាស់លាស់ហើយយោងច្បាស់លាស់ប៉ុន្តែឥឡូវត្រុសត្រុសទៅចុះមែនទេវាជាសង្គ្រាមរវាងខ្មែរក្រហមហើយនឹងយួនវាជាសង្គ្រាមខ្មែរក្រហមវាយយួនយួនវាយខ្មែរក្រហមហើយការដែលដាក់គណៈបកគេហៅថាហ៊ុនសែនហើយសម្រាប់ជាសៀមជាយុទ្ធសាស្ត្ររបស់ខ្មែររបស់យួនដើម្បីឈ្លានពានផ្ដួលរំលំខ្មែរក្រហមដើម្បីឲ្យពួកគេទៅកាន់អំណាចតែប៉ុណ្ណោះអត់មានពាក់ព័ន្ធអីជាមួយ1ធ្នូ2ធ្នូ3ធ្នូ4ធ្នូទេវាអត់មានពាក់ព័ន្ធទេប៉ុន្តែបើសិននិយាយថាតាមគេណាតាវ៉ាន់នឹងឈំនុតអានឹងគឺថាបានយើងថាមិនក៏បានដែរយើងថា20ធ្នូក៏បាន30ធ្នូក៏បាន31ធ្នូក៏បាន7មករាក៏បានថាប៉ុន្មានក៏បានដែរឯការពិតគឺយួនធ្វើសង្គ្រាមឈ្នះខ្មែរក្រហមលើកបន្ទប់ខ្មែរឲ្យមកតើ2ធ្នូមិនមានលទ្ធភាពទៅបញ្ជាកងទ័ពយួនទេបើសិនជាមានលទ្ធភាពបញ្ជាកងទ័ពយួនហើយណាចាំបាច់អីដល់3ឆ្នាំ8ខែ20ថ្ងៃខ្មែរក្រហមកាន់អំណាចតែមួយខែសម្រាប់មនុស្សកោហ្នឹងមិនវាយភ្លាមទៅវាយវាអត់កើតរុស្ស៊ីនិងចិនបាទអត់ទេរុស្ស៊ីរុស្ស៊ីគឺនៅខាងយួនរុស្ស៊ីជួយយួននៅក្នុងការឈ្លានពានពីព្រោះរុស្ស៊ីក៏សង្គ្រាមក៏កង់មានន័យថាក៏ណែប្រឆាំងជាមួយចិនដែរដណ្ដើមអធិបតេយ្យគ្នាដែរដែលគឺរុស្ស៊ីជាអ្នកជួយយួននៅក្នុងការវាយឈ្លានពានប្រទេសកម្ពុជានៅ7មករាហ្នឹងហើយចំណែកហ៊ុនសែននេះហ្នឹងគឺយើងបាច់និយាយទេបាទគឺជាផែនការរបស់រដ្ឋាភិបាលយួនវាយឈ្លានពានមានការគ្រប់គ្រងពីរុស្ស៊ីតែប៉ុណ្ណោះបាទហើយចិនគឺជាអ្នកទប់ទល់បាទដល់ចិនទុកទល់មិនបានអានឹងគឺត្រូវតែវាត្រូវចឹងហើយចាំយើងនិយាយបន្តទៀតបាទអមអូនយួនអ៊ុនសួស្ដីក្មួយតារាពីម៉ុងតៃរ៉ាលស្ដាប់យូទៅពូកែនិយាយសាស្ត្រាចារ្យជម្រាបសួរអូនយួនអ៊ុនបាទរំពៃលោកគ្រូមានអារម្មណ៍ថាបរោះខ្លាំងរៀងបាក់ស្បាតហើយយើងមិនឃើញទេអីបាទនេះក្រែងហ៊ុនសែនថាស្វាគមន៍ទនកម្មបើត្រូវបងពុនគឺបងពុនហើយចុះឥឡូវមិនទៅសុកពុទ្ធវុឌ្ឍនឹងទៅសុំឲ្យគេផ្ដាច់កុំផ្ដាច់ជំនួយអនុគ្រោះពុនទៅអីអានឹងទី1ទី2ហ៊ុនសែនថាមិនយកសន្តិភាពទៅដោះយកជំនួយបោកអ្ហ្មិចថាចឹងរដ្ឋាភិបាលប្រទេសកម្ពុជាបច្ចុប្បន្នក្រៅតែវិស័យទេសចរនិងវិស័យកាត់ដេរគឺរស់ដោយសារជំនួយបរទេសតាប្រទេសកម្ពុជារសាអីឥឡូវយើងសួររសាជំនួយបរទេសតើដើរខ្ចីលុយគេអួតណាឥឡូវនេះរដ្ឋាភិបាលអនុម័តខ្ចីលុយបរទេស2000លានដុល្លារចាស់នឹងស្អីគេមិនជំនួយអញ្ចឹងមិនក្បត់ជាតិអ្ហ្មិចបានជាហ៊ុនសែនហ៊ុនសែននោះដែរក៏យកប្រទេសទៅដូរដែរអញ្ចឹងបញ្ជាក់ថាកើតអេតលៀបថ្នាំលៀបថ្នាំសាច់ស្អាតសាច់ស្អាតទេធាត់ទេបាទគឺចិត្តទៅហើយអមមួនបុនធឿនអាអ្នកមើលហើយអមអាអន្តិតតារាសូនសុទ្ធតែពួកឈួតព្រោះវាភូតជាង20ឆ្នាំហើយគ្មានការពិតមួយទាល់តែសោះបាទភូតរឿងអីបាទភូតមានន័យថាមិនពិតបាទប៉ះសួរថាភូតរឿងអីគ្រប់ហេតុផលមិនប្រកាសថាត្រឹមត្រូវនោះទេលោកគ្រូតារាកំពូលអ្នកប្រាជ្ញអសិទ្ធបញ្ចេញមតិអមគួរតែគាំទ្រព្រោះទង្វើអាក្រក់ទោះវាអាក្រក់ឬល្អនិយាយជេ1និយាយចាញ់គេឈប់ឆ្លោយឆ្លងអត់ទេកិច្ចវេះបាទតែមើលវីដេអូកាលពីម្សិលមិញថ្នាំរងាប់អារម្មណ៍
ឲ្យនិយាយទេលោកគ្រូតែមនុស្សយើងមានពេលខ្លះឆ្នាំនិយាយទេណាបាទមនុស្សយើងណាប្រើឆ្នាំច្រើនពេកឆ្នាំនិយាយដល់តែពេលឆ្នាំនិយាយក៏អាចភ្លេចថាខ្លួនឯងនិយាយដែរបាទប្រិយមិត្តអញ្ចឹងដោយសារតែពេលវេលាច្រើនហើយយើងសុំពីសំណួរទៀតគឺនឹងបញ្ចប់តែម្ដងបាទយួនវងសោបាទវងសោយួនជាកងតបឆ្លៀនពៀនដើម្បីបាទគ្រប់គ្រងឥណ្ឌូចិនមិនចតាយួនគេមើលឆ្ងាយណាបាទវាសនាសៀងរបបឯកបកគឺត្រូវហើយក្តីសង្ឃឹមមិនសាបសូន្យហ៊ុនសែនថាមុនក្រោយគង់តែផ្ដាច់ចង់ផ្ដាច់ហើយក៏បានបាទត្រូវឥឡូវគាត់ទៅបញ្ជូនឲ្យសុកបញ្ញាសុកពុទ្ធិវុឌ្ឍនឹងទៅទៅអីក្រែងខ្លាំងណាស់ហើយបាទរដ្ឋីឆាឆាកម្ពុជា is China must strong support teacher បាទមីសម៉ាដាសុស្ដីហាសកូហ៊ុនសែនលែងចង់តបសង្គ្រោះជាតិហើយហេបោកទេបាទហ៊ុនសែនលែងចង់តបសង្គ្រោះជាតិឯណាហ៊ុនសែនកំពុងតែធ្វើនយោបាយប្រជាប្រឆាំងជាមួយគណៈបកសង្គ្រោះជាតិហ្នឹងរាល់ថ្ងៃហ៊ុនសែនវាយពីណាគាត់ខិតខំធ្វើទាំងអស់ហ្នឹងគាត់ធ្វើប្រយុទ្ធជាមួយសង្គ្រោះជាតិតែគាត់អត់មានប្រយុទ្ធជាមួយនឹងគណៈបកផ្សេងឯណាបើសិនអស់សង្គ្រោះជាតិឈប់ប្រយុទ្ធគាត់ចាំដេកភ័យគាត់ចាំដោះស្រាយបញ្ហាទៅអីលោកនិយាយពីឈៀងវុនអានឹងតាសុកអេសានបន្តិចទៅបាទនិយាយពីអីម៉មប៊ុនធឿនឆវីហូបានស្អីខ្លះទៅបាទអត់មែនសំណួរទេបាទខ្ញុំអានសំណួរជាសំខាន់លោកគ្រូនយោបាយប្រទេសការបរទេសគួរធ្វើយ៉ាងម៉េចបាទសំណួរធំណាខ្ញុំអត់ចេះទេខ្ញុំដើរតាមសំរងស៊ីបាទសំរងស៊ីធ្វើម៉េចខ្ញុំធ្វើអញ្ចឹងឥឡូវសំរងស៊ីនៅក្រៅប្រទេសមានប្រិយមិត្តសួរថាលោកគ្រូនយោបាយការបរទេសគេធ្វើម៉េចខ្ញុំអត់ចេះទេបាទអញ្ចឹងខ្ញុំត្រូវដើរតាមសំរងស៊ីពីព្រោះសំរងស៊ីបច្ចុប្បន្ននេះគាត់នៅមានសេរីភាពហើយគាត់ធ្វើកិច្ចការបរទេសដោយសារតែខ្ញុំអត់ចេះគឺអ្វីដែលខ្ញុំអាចធ្វើបានគឺខ្ញុំដើរតាមសំរងស៊ីហើយខ្ញុំឲ្យបងប្អូនយើងប្រមូលផ្ដុំគ្នានៅនឹងសំរងស៊ីដែលជាគូប្រកួតស្លាប់រស់ជាមួយនឹងហ៊ុនសែនមែនទេកុំបង្កើតសមរភូមិខ្លួនឯងដែលជាចំណាប់ខ្មាំងដែលជាចំណីរបស់ហ៊ុនសែនដែលចាញ់កលអបាយរបស់ហ៊ុនសែនរបស់ដូចបងប្អូនអត្រឹមត្រូវអញ្ចឹងខ្ញុំសូមឆ្លើយតែប៉ុណ្្នឹងបាទគឺខ្ញុំអត់ចេះទេរឿងគោលនយោបាយការបរទេសហ្នឹងគឺខ្ញុំអ្វីដែលខ្ញុំធ្វើគឺមានតែតាមសំរងស៊ីហើយនឹងឲ្យបងប្អូនយើងទាំងអស់គ្នានឹងរួមគ្នាជាមួយនឹងសំរងស៊ីសុយត្រីផ្លូវទៅសៀមរាបឲ្យចិនម៉ៅកាជំនួសជប៉ុនបាទអាហ្នឹងជំនួយបរទេសបាទសត្វតែជាជំនួយបរទេសហ្នឹងបងប្អូនហ្នឹងមិនទេលោកគ្រូធ្វើសង្គ្រាមជាមួយរាសតើបាទធ្វើសង្គ្រាមជាមួយរាសត្រូវហើយបាទគណៈបកសង្គ្រោះជាតិគឺនៅជាមួយប្រជាជនកម្ពុជាបាទអាហ្នឹងគឺជាក្បាលប្រជាជនហ្នឹងគឺជាខ្លួនជាដៃជាជើងអញ្ចឹងហ៊ុនសែនដើម្បីឈ្នះជាមួយរាសបានគឺគាត់ត្រូវកាត់គណៈបកសង្គ្រោះជាតិជាមុនសិនដូចជាឆន្ទៈការរបស់ឆ្នាំ2018នេះគាត់ធ្វើសង្គ្រាមជាមួយរាសបានមែនប៉ុន្តែគាត់មិនយករាសទៅវាយចោលណាណាគាត់មិនទៅយកដូចខ្មែរក្រហមទៅដុតផ្ទះប្រជាជន6 10លានគ្រួសារណាបើថាគណៈបកប្រជាជនគ្រប់គ្រងគណៈបកសង្គ្រោះជាតិជាង3លានអ្នកហ៊ុនសែនគាត់មិនទៅសម្លាប់មនុស្សជាង3លានអ្នកនឹងឯណាគាត់សម្លាប់តែគណៈបកសង្គ្រោះជាតិមួយតើបាទអញ្ចឹងហើយបាទនេះខ្ញុំថាគណៈបកសង្គ្រោះជាតិគឺជាគណៈបកតែមួយកំសខាសំរងស៊ីបើសំរងស៊ីលើកតុងដើរទៅហើយអានឹងមានន័យថាកឹមសខាលើកតុងដើរទៅហើយ
what is the help for Cambodia people បាទសំណួរធំធំកងទ័ពនៅស្រុកខ្មែរ38ឆ្នាំថាវរីកូនខ្មែរមានតែលោកប្រធានសំរងស៊ីទេដែលអាចជួយស្រោចស្រង់ជាតិយើងបានដំណាក់កាលនេះបាទដំណាក់កាលនេះគឺយើងនៅជាមួយសំរងស៊ីលោកគ្រូគណៈបកប្រជាជនកំពុងតែងបាទការពិតតែងពេលវេលាតែងពេលវេលាមានន័យថាពន្យាពេលឲ្យបានមួយណាត់Supreme Sea Line លោកគ្រូពេលត្រាំជួបកឹមចុងអ៊ុននិយាយផ្សេងដល់ពេលធ្វើផ្សេងមិនវិញដូចសម្ដេចដែរមាត់ផ្សេងធ្វើផ្សេងនយោបាយគ្មានមិត្តគ្មានសត្រូវមានតែចំណុចចំណេញនិងខាតកលែងណាដែលត្រូវគ្នាចំណេញអានឹងជាមិត្តកលែងណាដែលខាតអានឹងជាសត្រូវអានឹងនៅក្នុងនយោបាយគឺពិភពលោកគឺស្វែងរកប្រយោជន៍អញ្ចឹងអានឹងគឺសម្រាប់នយោបាយសង្គ្រាមនយោបាយការបរទេសប្រទេសនិងប្រទេសបាទបើចំណុចណាដែលត្រូវគ្នាអានឹងគេចុះហត្ថលេខាបាទនេះបំរើប្រយោជន៍ជាតិគេចុះហត្ថលេខាបើចំណុចណាបំផ្លាញជាតិអានឹងជាគូបដិបត្តិមានពេលខ្លះនៅលើពិភពលោកប្រទេសនីមួយៗជាមិត្តផងជាគូប្រកួតផងនៅក្នុងនយោបាយដូចគ្នានៅក្នុងនយោបាយរបស់គណៈបកសង្គ្រោះជាតិនិងគណៈបកប្រជាជនគឺដូចគ្នាមែនទេចំណុចរួមគឺផលប្រយោជន៍ជាតិប៉ុន្តែដោយសារតែគណៈបកប្រជាជនអត់តម្កល់ផលប្រយោជន៍ជាតិជាធំតម្កល់ផលប្រយោជន៍គណៈបកតម្កល់ផលប្រយោជន៍អំណាចក្រុមគ្រួសារហ៊ុនសែនជាធំអានោះបាននិយាយគ្នាត្រូវដោយគណៈបកប្រជាជនតម្កល់ផលប្រយោជន៍ជាតិជាធំអ្នកណាដែលប្រជាជនគ្រប់គ្រងច្រើនហើយបម្រើជាតិបានល្អអានឹងគឺឲ្យទៅជាអញ្ចឹងទៅអានឹងវាមានអីបញ្ហាបច្ចុប្បន្ននៅក្នុងប្រទេសកម្ពុជាគឺយើងកំពុងតែធ្វើយុទ្ធនាការសកម្មភាពប្រយុទ្ធប្រឆាំងដើម្បីបញ្ចប់របបផ្ដាច់ការតែប៉ុណ្ណោះបាទនៅពេលណាដែលរបបផ្ដាច់ការត្រូវបានចប់ពេលនឹងប្រទេសកម្ពុជានឹងមានការផ្លាស់ប្ដូរមនុស្សអាក្រក់រស់មិនបានយូរទេលោកគ្រូណាប្រជុំអាស៊ីអឺរ៉ុបនៅឆ្នាំណាលោកគ្រូខ្ញុំអត់បានដឹងបាទសេងលៀបសម្ពន្ធនិយាយបានការអីបើក្រាន់បើជួយខ្លួនឯងមិនបានផងហើយខ្ញុំជួយរឿងអីហើយលៀបសម្ពន្ធមកខ្ញុំមានបញ្ហាអីដែលត្រូវមិនជួយខ្លួនឯងបាទនិយាយច្បាស់ច្បាស់មកបើសួរច្បាស់ច្បាស់សួរសីឡាសីឡាលោកគ្រូតើអាចទេចិនកំពុងសោមជាយោធាយើងថាមិនដឹងមកខ្ញុំអត់ហ៊ានថាទេបើខ្ញុំតែបើយើងឃើញនឹងភ្នែកវាមិនមែនទេវាមិនមែនទេប៉ុន្តែយើងមិនដឹងខ្ញុំឆ្លើយប៉ែនេះបងប្អូនគួរទៅយល់ហើយថាយើងមិនដឹងហេតុអីបានពីពួកនឹងបបោះទីតាំងវាមិនមែនជាភ្នៅទេសចរណាឃើញទេវាអាចជាយោធានៅក្នុងប្រទេសនៃប្រទេសចិនហើយដោះស្លាកអាចយោធាមកធ្វើទេសចរក៏បានវាកងគេវិសមកាលអានឹងគឺវាអញ្ចឹងឯងបាទយើងឆ្លើយថាមិនដឹងមានន័យថាវាអាចឬមិនអាចពូពេចសូមឲ្យលោកតារានិយាយពីសន្និសិទរបស់បកនៅក្រៅប្រទេសបន្តិចព្រោះមានក្រុមអៅខ្ញុំនិយាយហើយបាទនិយាយវែងសន្និសិទអៅលឿងនឹងដោយសារតែពូពេចគាត់ចូលមកឬក៏គាត់ចេញហើយគាត់ទើបតែចូលបាទពេលដែលខ្ញុំចប់បន្ទាប់ពីនិយាយចូលរួមចំណែកអបអរសាទរពាក់ព័ន្ធជាមួយនឹងការដាក់បញ្ចូលលខោនខោលវត្តណាមួយដែលពុពេកក៏បានសរសេរនឹងគឺខ្ញុំបាននិយាយសុតអំពីសន្និសិទណាសន្និសិទ
គឺពុពេចនឹងហើយវាមានចំណុច3ប្រិយមិត្តមែននេះចំណុចទី1គឺយើងបកស្រាយនេះខ្ញុំអត់មានបកស្រាយចំទាស់ជាមួយនឹងបងប្អូនអត្រឹមត្រូវអំពីការចោទប្រកាន់ថាធ្វើបកប្រហាទេខ្ញុំសូមមិនបកស្រាយទេខ្ញុំសូមមិនបញ្យលទេចុះខ្ញុំនិយាយធ្វើអីខ្ញុំលើកទឹកចិត្តឲ្យបងប្អូនទៅចូលរួមចាំបងប្អូនមិនចូលអត់ទៅម្នាក់ពុពេចថ្ងៃនេះខ្ញុំបញ្ជាក់ឲ្យច្បាស់ថាខ្ញុំអត់មាននិយាយខ្ញុំអត់មានបញ្ជាក់ថាក្រុមអៅសឬក្រុមអៅលឿងអីទេម្នាក់អ្នកដែលនិយាយប្រើថាក្រុមអៅសឬក្រុមអៅលឿងគឺខុសទាំងអស់ចង់និយាយថាគណៈបក្សសង្គ្រោះជាតិវាមានអៅចម្រុះបើខ្ញុំនៅក្នុងគណៈបក្សសង្គ្រោះជាតិខ្ញុំដឹងឡារីក៏ដឹងពាក់អៅចម្រុះអៅសក៏មានអៅលឿងក៏មានអៅក្រហមក៏មានអៅពណ៌ទឹកប៊ិចក៏មានអៅខៀវក៏មានមានទាំងអស់បើចង់និយាយថាគណៈបក្សសង្គ្រោះជាតិគឺវាអត់មានអៅលឿងវាអត់មានអៅសទេបើថាអៅសក្រុមសំរងស៊ីអៅលឿងក្រុមកឹមសុខាចុះកឹមសុខាមិនក្រុមសំរងស៊ីតែមួយតើមិនបានថាចឹងយើងមិនមើលបោះឆ្នោតក្រុមប្រសាសន៍ឃុំសង្កាត់កឹមសុខាពាក់អៅសតើមិនមើលវីដេអូក្តីរូបថតក្តីកឹមសុខាក៏ពាក់អៅសមួកសតើពេញមកយុទ្ធនាការក៏មានពាក់ខោអៅលឿងឯណាចឹងកឹមសុខាហ្នឹងឯងសំរងស៊ីនោះចំណុច1ចំណុចទី2ខ្ញុំបញ្ជាក់ប្រាប់ពុពេចរឿងនេះមួយខ្ញុំអត់មានទៅបកស្រាយថាទេបងប្អូនអត្រឹមត្រូវគេថាបកប្រហាយើងកុំទៅប្រកែកយើងកុំទៅប្រកែកជាមួយអ្នកដែលមានបំណងកំទេចបំភ្លេចបំផ្លាញយើងគឺអ្វីដែលយើងត្រូវធ្វើទី1រក្សាជំហរទី2គឺត្រូវតែរួមសាមគ្គីគ្នាទី3កុំងាករេរក្សាជំហរមានន័យយើងត្រូវតែធ្វើហើយមិនថាចឹងយើងមានអីត្រូវទៅប្រកែកជាមួយគេបើគេមិនទៅយើងអត់មានអីត្រូវប្រកែកអត់មានអីត្រូវតតវ៉ាជាមួយគេទេហើយបើយើងទៅចង់ធ្វើតាមគេបើយើងយកអារម្មណ៍គេមកយកចិត្តទុកដាក់បើយើងយកអាពាក្យរបស់គេនឹងយកដាក់នៅក្នុងខ្លួនយើងយកចិត្តទុកដាក់ហើយយើងព្រមទៅប្រកែកប្រកែកដើម្បីអីគេថាអ្នកឯងធ្វើបកប្រហាយើងកុំទៅបកស្រាយបើយើងបកស្រាយទៅសួរតែអ្នកនឹងស្ដាប់យើងអត់តើគេឈប់ថាយើងធ្វើបកប្រហាអត់ក៏ឡាបខ្មែរហ៎ឥឡូវខ្ញុំសួរមើលឥឡូវបើគេថាអ្នកបងប្អូនអត្រឹមត្រូវដែលជាមនុស្សរបស់គណៈបកប្រជាជនគេថាយើងធ្វើបកប្រហាហើយបើខ្ញុំសួរតារាបកស្រាយទៅគេឯកភាពជាមួយខ្ញុំអត់គេអត់ឯកភាពជាមួយខ្ញុំទេឃើញទេទោះជាខ្ញុំបកស្រាយមួយលានទំព័រវីដេអូឃ្លីប1000ម៉ោងក៏ដោយគេឯកភាពជាមួយខ្ញុំទេហេតុអីពីព្រោះពាក្យទាំងអស់នោះគ្រាន់តែជាអាវុធដែលគេចង់វាយប្រហារកំទេចយើងតែប៉ុណ្ណោះគេអត់ចង់ឲ្យយើងធ្វើអីទេអញ្ចឹងបើយើងដាក់សំណួរសួរមួយទី2សួរទៅទៀតថាបើយើងយកចិត្តគេម៉ាក់អពុពេកបើយើងយកអានឹងមកដាក់នៅក្នុងខ្លួនមានន័យថាតើយើងរក្សាចំហយើងឬយើងដើរតាមចំហគេបើយើងរក្សាចំហយើងគឺដើរមិនដេកឥឡូវខ្ញុំសួរពុពេកឯងមើលគណៈបក្សសង្គ្រោះជាតិដែលធ្វើការនៅបោះឆ្នោតប្រឆាំងនឹងការបោះឆ្នោតនេះឆ្នាំ2013ហ្នឹងសួរថាធ្វើម៉េចជុំគ្នានៅទីលានប្រជាធិបតេយ្យដើរក្បួនពេញក្រុងភ្នំពេញមិនមែនដេកផ្ទះឯណាឥឡូវដូចគ្នា
គឺយើងជុំគ្នានៅអាតឡង់តាដើរក្បួនជុំវិញពិភពលោកយើងមិនមែនដេកផ្ទះទេបើយើងរក្សាគោលជំហរយើងគឺយើងដើរមិនដេកគឺយើងធ្វើមិនស្ងាត់ប៉ុន្តែបើយើងខ្លាចពាក្យយើងចាញ់ពាក្យពួកអាត្រឹមត្រូវខ្លាចអាត្រឹមត្រូវថាមានតែយើងដេកឲ្យស្ងាត់ហើយពុកពេកមានតែយើងដេកឲ្យស្ងាត់ឥឡូវពុកពេកទៅដេកឲ្យស្ងាត់ទៅអង្គុយសូត្រកំណាបទៅអង្គុយសូត្រកំណាបនេះលោកប្រធានកម្មសិក្ខាបាននិយាយថាគឺគាត់ប្រើនយោបាយអហិង្សាលោកប្រធានកម្មសិក្ខានិយាយថាមិនយកខ្មែរណាជាសត្រូវឡើយលោកប្រធានកម្មសិក្ខានិយាយថាមិនឆ្លុះមិនឆ្លើយមិនឆ្លងលោកប្រធានកម្មសិក្ខានិយាយថាមិនមានឯងអត់អញលោកប្រធានកម្មសិក្ខាគឺជាអ្នកវរៈបរោះអស្ចារ្យនៅក្នុងប្រទេសកម្ពុជាត្រូវដោះលែងលោកប្រធានកម្មសិក្ខាជាមិនទាន់ផុសមួយថ្ងៃផុសបានឡាយ5ផុសឲ្យបែកទូសាប់ត្រូវតែប្រមូលកម្លាំងជុំវិញពិភពលោកអត្តឡង់តានឹងល្បាក់ល្បាយពិភពលោកដែលហ៊ុនសែននោះដឹករីអាចតែមិនក៏យើងទៅជួយយកផ្លិតតបក់គាត់ចឹងណាមិនព្រមឲ្យឆ្នាំរីអាចថែមអត់អង្គុយសោតកំណាបអីចេញទេអញ្ចឹងពេលណាដែលយើងឮបងប្អូនអាត្រឹមត្រូវគេថាឲ្យយើងណាយើងមិនបាច់ទៅតតាំងអីទេប៉ុន្តែយើងប្រយុទ្ធណែបាននេះខ្ញុំប្រាប់បងប្អូនបងប្អូនថាខ្ញុំមិនបាច់ថាតតាំងទេណាបងគៀងហូគឺយើងចូលទៅប្រយុទ្ធហ្មងប្រយុទ្ធនឹងយ៉ាងម៉េចចូលទៅវាយយកបណ្ដោយព្រោះពន្យល់អត់កើតទេទី1បើយើងពន្យល់គេអត់ឯកភាពជាមួយយើងទេយើងពន្យល់បែកផ្សែងគេដែរវាអត់មានគិតថាយើងខុសឬត្រូវអីទេទី1ទី2យើងដាក់សំណួរសួរតើពាក្យរបស់គេធ្វើយើងខ្លាចផ្សាចិត្តឬអីណាតើយើងរក្សាគោលជំហរបើយើងខ្លាចពាក្យគេយើងចង់ធ្វើនឹងបងប្អូនឲ្យត្រឹមត្រូវឥឡូវយើងសួរតើបងប្អូនឲ្យត្រឹមត្រូវបច្ចុប្បន្នធ្វើអីណាកូឡាបខ្មែរនិងសំណាងបងប្អូនអត្រឹមត្រូវរងថ្ងៃធ្វើអីឥឡូវនិយាយចាប់ខ្ញុំមើលបាតកម្មក៏មិនធ្វើបាតកម្មធ្វើដែរវាមិនអត់ទេតើតមានព្រឹត្តិការហើយវាមានចំនួនអ្នកបន្លំអ្នកបន្លំច្រើនវាមានអ្នកបន្លំច្រើនអ្នកបងប្អូនណាខ្ញុំអត់និយាយលេងទេណាបើសិនជានៅថ្ងៃនេះខ្ញុំចេញវីដេអូឃ្លីបប្រឆាំងសំរងស៊ីមានអ្នកខមមិនខ្ញុំច្រើនណាហើយបងប្អូននឹងឃើញសិតតែផ្លាកចាប់ដៃសិតតែផ្លាកព្រះអតិតគណៈបកសង្គ្រោះជាតិប៉ុន្តែបងប្អូនភ្លេចគិតថាអានឹងសិតពួកបន្លំទេនៅពេលណាដែលយើងវាយកម្មសខាឬក៏យើងវាយសំរងស៊ីនឹងមានក្រុមបន្លំចូលមកលើកទឹកចិត្តយើងឲ្យវាយតាមរយៈខមមិនគ្រប់គ្រងហើយបងប្អូនអាសាមើលយើងចុចបន្តទៅអ្នកដែលវាយគណៈបកសង្គ្រោះជាតិនឹងគឺវាមានគណៈបកប្រជាជនអ្នកបន្លំនឹងប៉ះផ្សេងប៉ះផ្សេងវាមានប៉ះមូលដ្ឋានវាមានប៉ះជួងជារឿងធម្មតាជារឿងធម្មតាអញ្ចឹងសរុបសេចក្តីមកណាខ្ញុំពូពេជ្រគាត់ល្អសំណួរគាត់ល្អបាទអរគុណដែលបានសួរនឹងឡើងវិញពីពូអានឹងវាខ្ញុំចិត្តចប់ទៅហើយណាសំណួរគាត់ល្អចង់បញ្ជាក់ឲ្យថែមទៅនឹងបាទល្អអរគុណពូពេជ្រអញ្ចឹងបានខ្ញុំប្រាប់បងប្អូនយើងចេះនេះសំណួរនឹងល្អណាស់យើងបកស្រាយគេអត់ឯកភាពជាមួយយើងទេហ្នឹងហើយបើយើងខ្លាចពាក្យគេយើងដាក់សួរខ្លួនឯងថាអញឈរធ្វើអីតើអញឈរនៅអាសកម្មភាពអាដើរឬក៏អាដេកអាធ្វើឬក៏អាស្ងាត់បើយើងឮគេខ្លាចគេថាធ្វើបកប្រហាហើយយើងធ្វើមិនខ្ចយើងមានតែកុំធ្វើអាកុំហ្នឹងឯងដេកនោះហើយយើងធ្វើមិនខ្ចហើយទៅធ្វើតាមពួកហ្នឹងទៅធ្វើតាមពួកហ្នឹងពួកហ្នឹងអ្នកតែងកំណាបក្នុង Facebook តើ
អញ្ចឹងសកម្មភាពរបស់យើងត្រូវមុតយើងអត់ត្រូវយកគោលចំហគេទេពីព្រោះគោលដៅរបស់គេមិនប្រកាសថាយើងធ្វើយ៉ាងណាទេគំថាឡើយសំរងស៊ីធ្វើសន្និសិទ្ធទោះជាសំរងស៊ីហូបនំប៉័ងខគោក៏ពួកនឹងប្រឆាំងដែរលើកលែងតែសំរងស៊ីនឹងគំធ្វើអីសោះគោលំណងរបស់គណៈបកប្រជាជនគឺចង់កម្ចាត់សំរងស៊ីចេញពួកគេមិននិយាយដោយផ្ទាល់ប៉ុន្តែសកម្មភាពរបស់ពួកគេបានប្រាប់សកម្មភាពរបស់ពួកគេប្រាប់ថាយើងត្រូវតែកម្ចាត់សំរងស៊ីចេញពីគណៈបកសង្គ្រោះជាតិដើម្បីដណ្ដើមយកសិទ្ធិអំណាចទួលនីតិហើយកម្ចាត់សំរងស៊ីចេញពួកគេដឹងច្បាស់ណាស់ថាបើសំរងស៊ីបែកពីកម្មសខាគឺចាញ់គណៈបកប្រជាជនទុកជើងក្រែឲ្យគណៈបកប្រជាជនពួកគេដឹងច្បាស់អាចំណុចហ្នឹងប៉ុន្តែហេតុអីបានជាពួកគេនៅតែធ្វើមានន័យថាពួកគេក៏ជាគណៈបកប្រជាជនដែរពួកគេជាគណៈបកប្រជាជនឬក៏ពួកគេជាអ្នកបម្រើដោយប្រយោលឬពួកគេបម្រើឲ្យតណ្ហារបស់ខ្លួនគេតែប៉ុណ្ណោះបើពួកគេមិនបម្រើឲ្យតណ្ហារបស់ខ្លួនគេរឿងអីពួកគេមិនចូលរួមជាមួយគណៈបក្សសង្គ្រោះជាតិបែរទៅយកពាក្យគណៈបក្សប្រជាជនមកទៅតិចនេះពាក្យណាក៏ដោយឲ្យតែ fresh new ចុះអានឹងគ្នាគណៈបក្សប្រជាជនណាបងប្អូន fresh new មិនដែលចុះរូបសំរងស៊ីនេះជួបជាមួយនេះទេជួបជាមួយអង្គការសហវិជាទេនេះឥឡូវបើសូនារ៉ាថ្ងៃនេះចេញវីដេអូកោលទោសសំរងស៊ីប្រឆាំងជាមួយនឹងសន្និសិទ្ធ fresh new ចុះបងប្អូនឲ្យតែ fresh new ចុះអានឹងគ្នាគណៈបកប្រជាជនហើយហើយយើងមើលបងប្អូនថាត្រឹមត្រូវនិយាយ fresh new ចុះទាំងអស់មើលដល់លីអ៊ុយឲ្យតែ fresh new ចុះអានឹងគណៈបកប្រជាជនយកនិយាយថាអេលោកគ្រូចេះនិយាយពួកនឹងមិនមែនគណៈបកប្រជាជនទេខ្ញុំថាកុំវាស់មនុស្សដោយមួកដោយរូបថតនិងដោយអាវសូម្បីតែគុំគាំនៅជាមួយសមាជិកគុំក្បត់បានដែរវាស់ដោយទង្វើបើទង្វើពួកនឹងផ្ទុយពីហ៊ុនសែន fresh new វាចុះទៅអីបកាច់យកហីល្ងងល្ងងម៉េះឥឡូវខ្ញុំធ្វើថារត់ទង្វើណាក៏ដោយព្រោះ fresh new នេះវាបំរើឲ្យលៀបពណ៌បំរើឲ្យហ៊ុនសែនបើទង្វើណាដែលបំរើគណៈបកសង្គ្រោះជាតិប្រយុទ្ធប្រឆាំងជាមួយរបបផ្ដាច់ការ fresh new វាមិនចុះទេគោលចំហយើងធ្វើទៅកុំដេកតាមពួកគេហើយពួកយើងមិនអាចតម្រូវចិត្តពួកគេបានទេអញ្ចឹងបានតែខ្ញុំបកជាមួយនឹងប្រិយមិត្តមិត្តភក្តិខ្ញុំម្នាក់មិត្តភក្តិខ្ញុំម្នាក់ហ្នឹងគឺតាំងពីដើមមកទៅជាមួយពីណាទេគាត់មានតត្រាមួយដែលការចល័យខ្ញុំនិយាយរួចហើយតែម្នាក់ឯងហើយមើលទៅសម្បើមដូចអង្គការមួយជាងថានិយាយហ៊ុនសែនក៏ចាញ់បោកបងប្អូនខ្លះនៅក្នុង Facebook ហ្នឹងចាញ់បោកដែរចាញ់បោកអូឃើញគាត់ផុសមកម្ដងសឹកត្រឹមត្រូវហ៎មើលទៅដូចមហិមាតាមពិតណាសូនារាស្គាល់តែម្នាក់ទេដែលត្រូវជាមួយពីណាទេដែលត្រូវទេទៅចង់បំផ្លាញសំរងស៊ីទៅចាក់រុកទៅឆ្កោះឆ្កៀលទៅចង់កំទេចសំរងស៊ីហើយមកដើរតួធ្វើឲ្យផ្លូវកដាលថាហេមើលទៅពួកគេម្នាក់បង្ហាញគោលចំហរៀងខ្លួនម៉េចតើហេតុអ្វីបានជាពួកគេមិនស្របគ្នាស្របចំណុចអីស្របចំណុចខាងអ្នកដេកខាងអ្នកត្រឹមត្រូវឬក៏ស្របចំណុចខាងអ្នកដើរខាងអ្នកធ្វើឥឡូវយើងសួរស្របចំណុចអីវាអត់ច្បាស់អាកណ្ណាអ
ច្បាស់ហ្នឹងហើយបានជាដាក់ត្រាមួយជីកពេញក្រុងភ្នំពេញហ្នឹងណាកាយឡៃនៅតាមនេះតើកាយឡៃនៅបាក់ទូកន្លែងមានកុំព្យូទ័រទៅហើយចេញសេចក្តីថ្លែងការណ៍មួយប៉ុកទៅនឹងហ៊ុនសែនក៏ចាញ់បោកដែរខ្ញុំនិយាយថ្ងៃនេះខ្ញុំប្រាប់ហ៊ុនសែនទៅហ៊ុនសែនចាញ់បោកទេប៉ុន្តែឥឡូវបំរើឲ្យហ៊ុនសែនសកម្មភាពបំរើហ៊ុនសែនខ្ញុំចេះឆ្ងល់ដែរមនុស្សឲ្យតែសុទ្ធឌីណាហើយសុនសកុនមេលៀបោកបានណាសុទ្ធឌីណានិងសុនសកុនមេលៀបំរើហ៊ុនសែនរហូតដល់បោកហ៊ុនសែនហ៊ុនសែនក៏ដាក់គុកណាសុទ្ធសកុនមេលៀសុទ្ធឌីណាប្រើបានហ្នឹងគឺទៅហើយអត់គ្រប់ទឹកហើយបើសូនតារាអត់មានទេណាអត់មានមេលីឲ្យប្រើបានទេហេតុនេះបានគេប្រើប្រហែលមើលធ្លុះនៅសច្ចធម៌មនុស្សបើមើលធ្លុះនៅសច្ចធម៌បងប្អូនអត់វង្វេងទេមនុស្សដែលវង្វេងគឺជាមនុស្សដែលមើលមិនធ្លុះនៅសច្ចធម៌សច្ចធម៌ការពិតគឺថាហ៊ុនសែនខ្លាចគណៈបកសង្គ្រោះជាតិហើយគឺថាគណៈបកសង្គ្រោះជាតិខ្លាំងដោយសារតែសំរងស៊ីកំសខាផ្ទុយពីនឹងគឺបំបែកបំបាក់គឺមិនមែនជាការពិតបើកឹមសុខាម្នាក់ឯងខ្លាំងឈ្នះយូរហើយបើសំរងស៊ីម្នាក់ឯងខ្លាំងឈ្នះយូរហើយអានឹងគឺជាការពិតឥឡូវបងប្អូនមើលមើលនេះគេថាក្រុមនេះវាអាវចំហរៀងរៀងខ្លួនហើយនេះបានតែយើងមិនរកចំណុចរួមអីមិនរួមរឿងអីចំណុចរួមហ្នឹងមិនរួមនឹងចង់ឲ្យនៅស្ងៀមកឹមសុខាហ្នឹងសង្ងំក្នុងផ្ទះហ្នឹងទៅបាទឲ្យចឹងទៅបាត់មាត់បាត់កឈឹងចឹងទៅចេញតាមេធាវីផ្លក់ផ្លែកផ្លក់ផ្លែកផ្លក់ចឹងទៅហើយមេធាវីនឹងអត់សកម្មទេការងារអត់សកម្មដល់ទៅពេលសកម្មសកម្មប្រឆាំងសំរងស៊ីការងារមកគុកអត់ធ្វើបងប្អូនបងប្អូនអត់ស្គាល់មេធាវីកម្មសខាវិណាគេខ្លះទេណាអត់ស្គាល់ទេអមិនអត់ថាចិត្តហូបមិនដែរធ្វើអីផងហើយចុះលើមិនគេស្គាល់អញ្ចឹងបើធ្វើអីធ្វើប្រឆាំងមួយសំរងស៊ីហ្នឹងណែខ្ញុំប្រាប់ចេះណែបើយើងវាយតម្លៃមនុស្សទៅលើមួកទៅលើអាវទៅលើពាកណាខុសហើយខ្ញុំបញ្ជាក់ម្ដងទៀតគុំគួមក៏គុំក្បត់សំរងស៊ីកែរេមីវិរៈបុរសគណៈបសុតិមនុស្សជាមួយលោកប្រធានកម្មសិក្ខាក៏គុំក្បត់កម្មសិក្ខាប្អូនប្រុសបង្កើតលោកប្រធានកម្មសិក្ខាចេញពីផ្ទៃតែមួយឈាមតែមួយក៏គង់តែបំរើគណៈបកប្រជាជនរឿងអីគ្រាន់តែមេធាវីនិងបងប្អូនជុំវិញដែលពាក់អាវគណៈបកសង្គ្រោះជាតិដែរមិនចូលរួមមិនបំរើគណៈបកប្រជាជនបានឥឡូវខ្ញុំសួររឿងអីរឿងអីរឿងអីដែលអាចមិនបំរើបានរកហេតុផលណាមកជំទាស់ខ្ញុំមើលលើខ្ញុំឲ្យរកណារកចំណុចណាខ្ញុំប្រុងចប់យូរហើយបើច្រើនម៉ោងថ្ងៃនេះជ្រុលមាត់សំទុះចិត្ត2ម៉ោងហើយមែនសុកជាគល់ទឹកមាត់មែនសុកជាដាក់ទឹកតិចសិនបាទហើយខ្ញុំឲ្យរកចំណុចណាមកចំទាស់ជាមួយខ្ញុំហ៎តើអ្នកឯងសំអាងលើអីដែលនិយាយថាអ្នកដែលនៅចិត្តស្និទ្ធសំរងស៊ីនិងអ្នកដែលនៅចិត្តស្និទ្ធកម្មសខាមិនអាចជាមនុស្សដែលបំរើគណៈបកប្រជាជនមកបំបែកបាក់កម្មសខាសំរងស៊ីសំអាងលើអីសំអាងលើស្និទ្ធជាមួយកម្មសិក្ខាអត់ទេអត់សំអាងកែរមីស្និទ្ធជាងគេនៅក្នុងគណៈបសុតិមនុស្សកែរមីធំជាងគេបន្ទាប់ពីកម្មសិក្ខាមកកែរមីហើយមែនទេកែរមីឲ្យធំជាងគេឥឡូវយើងមើលកែរមីមើលទៅហិតផៅហ៊ុនសែនហ្នឹងហើយសួរតើបើហ៊ុនសែនបើប្រើមុខវ៉ាងទៅបំបែកបាក់សង្គ្រោះជាតិបានទេវាអត់បានទេប្រើផៃសិផានទៅបានទេវាអត់បានទេ
ប្រើសុខវិសានទៅបានទេវាអត់បានទេពីព្រោះគេដឹងតែនឹងវាប៉ះពីផ្សេងគ្នាហើយអញ្ចឹងធ្វើម៉េចដើម្បីឲ្យគេយល់ច្រឡំគឺប្រើរឿងនៅចិត្តខ្លួននឹងក៏ល្ងងម៉ែមានវាបាក់អានឹងងាយបំផុតអញ្ចឹងបានខ្ញុំប្រាប់តែបងប្អូនប្រាប់ថាសូម្បីតែខ្ញុំក៏កុំជឿខ្ញុំដែរបងប្អូនជឿលើទង្វើខ្ញុំទៅបានហើយបើទង្វើខ្ញុំនៅតែនៅជាមួយសង្គ្រោះជាតិនៅតែជាមួយការរួបរមនៅតែតស៊ូដើម្បីបញ្ចប់របបផ្ដាច់ការចូលបងប្អូននៅជាមួយសូនតារាចុះបើសូនតារាស្អែកកលាស់ចូលបងប្អូនយកស្បែកជើងគប់ក្បាលខ្ញុំទៅតែប៉ុណ្ណឹងខ្ញុំអត់មានថៃទេហើយខ្ញុំអត់សន្យាប្រាប់បងប្អូនថាយ៉ាងណាទេខ្ញុំប្រាប់តែប៉ុណ្ណឹងមើលទង្វើមើលទង្វើបើទង្វើខ្ញុំរួមគ្នាជាមួយគណៈបក្សសង្គ្រោះជាតិកម្មសិក្សាសំរងស៊ីតែមួយបងប្អូននៅខាងខ្ញុំទៅអត់មានអីទេហើយបើស្អែកខ្ញុំកន្លះគប់ក្បាលមកស្បែកជើងទៅតែប៉ុណ្ណឹងហើយកុំជឿថាហេអញដែលអាសូនារាវាមិនអាចជាមនុស្សរបស់គណៈបក្សប្រជាជនអាចជាមនុស្សគណៈបក្សប្រជាជនពួកសូនារាមានដុំថ្មអីណាប៉ុន្តែអាចដោយរបៀបណាអាចតាមទង្វើបើទង្វើសូនារាហ្នឹងគឺបំបែកបំបាក់សង្គ្រោះជាតិអាហ្នឹងទោះជាសូនារាហ្នឹងនិយាយមិនបាច់ពាក់អាវចឹងនេះនិយាយពាក់អាវសង្គ្រោះជាតិពាក់មួកសង្គ្រោះជាតិដាក់ទង់សង្គ្រោះជាតិពេញបន្ទប់ក៏សូនារាគណៈបក្សប្រជាជនដែរបាទសូភី3អញ្ចឹងសូមសំណួរចុងក្រោយឲ្យបញ្ចប់តែម្ដងទៅបាទពលទឹកមាត់ឯងថ្ងៃនេះដែលបានពុពេចគាត់លើកសំណួរនឹងល្អអញ្ចឹងខ្ញុំសូមបញ្ជាក់ម្ដងទៀតណា Supreme Supreme Mercy Law គណៈបក្សសង្គ្រោះជាតិអត់មានអាវលឿងអត់មានអាវសទេអ្នកទៅសេអាវលឿងអាវសនឹងសូនារានិយាយបបាក់ស្ដាប់គួរទៅយល់ហើយបាច់ទៅសេទេបើអ្នកឯងចង់និយាយថាអាវសជាក្រុមសំរិទ្ធីអាវលឿងជាក្រុមកម្មសខាអានឹងគឺជារឿងអ្នកឯងទាញចាញ់បោកបងប្អូនអត្រឹមត្រូវតាមការញុះញង់យកហៅថាចាច់តល់បាទបើយើងនិយាយពាក្យអាវលឿងអាវសណាយើងចាញ់បោកបងប្អូនឲ្យត្រឹមត្រូវតាមឧបាយកលរបស់គណៈបកប្រជាជនគណៈបកប្រជាជនណាគេចូលចិត្តធ្វើឲ្យយើងខឹងយើងទ្រាំវាអត់បានដូចសូនារាបងប្អូនឲ្យត្រឹមត្រូវលើអ្នកណាចង់ឈ្នះខ្ញុំខ្ញុំលើកលីអូខ្ញុំធ្លាប់ប្រាប់ឲ្យតើខ្ញុំថាបើអ្នកណាចង់ឈ្នះសូនារាខ្ញុំលើកទង់ជ័យសោឲ្យឈ្នះនោះមកឈ្នះមកឈ្នះមកអាចំណុចហ្នឹងដែលខ្ញុំវាអត់ជឿចាប់ហើយបើខ្ញុំវាអត់ចង់ឈ្នះបងប្អូនអត់ត្រឹមត្រូវមែនទេបើថាអញចង់ឈ្នះសូនារាហើយបើអញចេញវីដេអូឃ្លីបជាវាដាក់វាអើថាចេញមកចេញមកខ្ញុំលើកទង់ជ័យសោដែរលើកប៉ុន្តែដាក់សំណួរសួរតើឈ្នះខ្ញុំបានប្រយោជន៍អីតើឈ្នះសំរងស៊ីបានប្រយោជន៍អីវាតើតើឈ្នះហ៊ុនសែនបានមានប្រយោជន៍មិនជាខ្ញុំបានមានប្រយោជន៍យីទេចឹងឲ្យឈ្នះទៅយករអឺយករអញ្ចឹងបានជាខ្ញុំមិនដែលខ្វល់ជាមួយនឹងបាទសុទ្ធសរេតបាទសុទ្ធសរេតស័កបាទសុទ្ធសរេតស័កសិតតែជាគេហៅថាអ្នកស្នេហាជាតិមុះមុតនៅអូស្ត្រាលីហ៎បាទអ្នកដែលចេញអ្នកដែលមានគោលជំហររឹងប៉ឹងរឹងមាំ